សួស្តីអ្នកនរអគ្នានៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកនរអគ្នាតទៅជាមួយនឹងការកាត់តវីដេអូតាម iMovie នឹងម្ដងទៀតតទៅជាមួយនឹងមុខងារមួយចំនួនដែលយើងត្រូវដឹងតើឥឡូវយើងចូលទៅមើលមុខងារនឹងសិនតើមុខងារនីមួយៗនោះវាសម្រាប់ឲ្យយើងធ្វើជាប្រយោជន៍អីខ្លះយើងបើកចូលក្នុង iMovie សិនមកបន្ទាប់មកយើងចុចនៅឥឡូវសញ្ញាបូកនេះទៅដែរបន្ទាប់មកទៀតយើងយកពាក្យថា Movie តោះមកយើងយកពាក្យថា Create Movieក្រោយពេលចេញអញ្ចឹងហើយយើងចុចទៅយកវីដេអូណាមួយមកខ្ញុំសូមយកវីដេអូណាមួយដើម្បីយកមកធ្វើការឧទាហរណ៍អញ្ចឹងខ្ញុំសូមយកវីដេអូនេះមួយបន្ទាប់មកយើងចុចសញ្ញាបូកដើម្បី Add វីដេអូចូលទៅក្នុងកន្លែងដែលយើងសម្រាប់កាត់តវីដេអូហ្នឹងនៅពេលដែរអាកន្លែងនេះអាបន្ទាត់ហ្នឹងលោតនៅខាងចុងអញ្ចឹងអ្នកនរគ្នាចង់ឲ្យវាមកខាងដើមយើងមិនបាច់ចាំអោសអញ្ចឹងទេគឺគ្រាន់តែចុចកន្លែង Play មកវាលោតមកខាងដើមហើយឃើញទេសួស្ដីអ្នកនរគ្នាយើងចុចយ៉ាងមកបន្ទាប់មកយើងសិក្សាពីមុខងារទាំងអស់នេះគឺមុខងារកន្លែងចុច3នេះដែលខ្ញុំបង្ហាញកាលពីម្សិលមិញហ្នឹងប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹងមុខងារអស់ហ្នឹងតើយើងប្រើវាសម្រាប់អីខ្លះឥឡូវយើងចុចចូលសិនមកតើវាមានអីខ្លះទី1គឺតាក់ទងជាមួយនឹង Cut Away កន្លែង Cut Away នេះបើសិនជាយើងប្រៀបធៀបជាមួយនឹងវីដេអូកាលពីម្សិលមិញដែលខ្ញុំបង្ហាញតាក់ទងជាមួយនឹងការយកសម្លេងផ្សេងយកមកធ្វើវីដេអូ Slide Show វាអាចធ្វើបានដូចគ្នាប៉ុន្តែវាមិនអាចដាក់ effect ស្អាតដូចអាដែលខ្ញុំបង្ហាញយកសម្លេងផ្សេងឬក៏រូបភាពផ្សេងនឹងទេបើនេះថាយើងយកតែអុកយកមកដាក់ហើយយើងយករូបភាពខាងក្រៅមកដាក់ដើម្បី edit ធ្វើជាវីដេអូប៉ុន្តែតាក់ទងជាមួយនឹង Cut Away នេះគឺវាធ្វើបានដែរឥឡូវខ្ញុំសូមយកវីដេអូណាមួយឧទាហរណ៍អ្នកនរគ្នាឧទាហរណ៍ថាវីដេអូមួយនេះខាងក្រោមនេះចុះដែលគ្រាន់តែយើងធ្វើការចុចនៅលើវីដេអូណាមួយដែលយើងចង់ជ្រើសរើសមកឥឡូវយើងយកវីដេអូហ្នឹងយើងចុចលើវីដេអូហ្នឹងមកបន្ទាប់មកអ្នកនរគ្នាចុចឡើង Tray 3ពេលនោះយើងធ្វើការចុចនៅលើ Cut Away តើវានឹងមានអ្វីកើតឡើងបន្ទាប់មកអ្នកនរគ្នាឃើញទេឃើញថាវីដេអូហ្នឹងគឺវាលោតចេញមកយ៉ាងដូចគ្នាប៉ុន្តែវាអត់លោតតឥឡូវខ្ញុំសូមកាត់យកទៅធ្វើនេះខ្លីសូដហោយើងកាត់ចោលណាយើងលុបខាងនេះចេញណាយកឡើង delete មកបន្តមកអ្នកនរគ្នាមើលថាវីដេអូយើងជាដំបងគឺវាមានអញ្ចឹងគឺមានសាច់វីដេអូអញ្ចឹងប៉ុន្តែក្រោយពេលដែលយើងដាក់អានេះអាកន្លែងវីដេអូហ្នឹងហើយយើងធ្វើការជ្រើសរើសយកពាក្យថា cut away មិញគឺវាលោតមកនៅខាងលើវីដេអូហ្នឹងក្រោយពេលដែលវាលោតមកគឺវាបាំងអាវីដេអូខាងក្រោមរបស់យើងតែម្ដងគឺវាជំនួសឲ្យសាច់វីដេអូដែលយើង add បញ្ចូលមិញហ្នឹងឃើញទេឃើញថាវាមានប្រយោជន៍អញ្ចឹងអាហ្នឹងណាអញ្ចឹងឧទោថាបើសិនជាយើងមានសម្លេងផ្សេងឬក៏យើងចង់ដាក់រូបភាពផ្សេងគឺយើងធ្វើតាមហ្នឹងបានងាយអាហ្នឹងសម្រាប់ថាសម្លេងប្រវែងណារូបភាពប្រវែងហ្នឹងណាប៉ុន្តែបើសិនជាយើងដាក់ហើយឧទោថាយើងដាក់រូបភាពមួយកណាត់ហ្នឹងនៅសល់មួយកណាត់នេះទៀតតែយើងចង់អេតបន្ថែមទៀតយើងដាក់វាត្រឹមហ្នឹងមកបន្ទាប់មកយើងធ្វើការចុចកន្លែងសញ្ញាបូកនេះទៅដែរបន្ទាប់មកយើងធ្វើការជ្រើសរើសវីដេអូឬក៏រូបភាពណាមួយវាដូចតែគ្នាទេឥឡូវខ្ញុំសូមយករូបភាពមកឧទោម្ដងយើងចុចកន្លែង Photo មកបន្ទាប់មកយើងធ្វើការជ្រើសរើសយករូបភាពណាមួយក៏បានដែរឥឡូវឧទោថាខ្ញុំយករូបភាពមួយនេះចុះចុចលឿនដល់មកបន្ទាប់មកយើងយកពាក្យថា Cut Away ដូចគ្នាបន្ទាប់មកវានឹងលោតក្រោយពេលដែលវាលោតអញ្ចឹងមកឃើញអារូបភាពហ្នឹងវាលោតជំនួសឲ្យសាច់វីដេអូរបស់យើងខាងក្រោមនេះគេណាក្រោយពេលដែលយើង play ផុតពីកន្លែងហ្នឹងវានឹងចេញសាច់វីដេអូខាងក្រោមធម្មតានេះឃើញទេយ៉ាងហ្នឹងមុខងាររបស់ Cut Away គឺធ្វើអញ្ចឹងឥឡូវយើងសិក្សាពីមុខងារមួយទៀតយើងចូលកន្លែងបោកនឹងដែរមកខ្ញុំសូមចូលទៅក្នុងវីដេអូវិញម្ដងបន្តមកយើងធ្វើការជ្រើសវីដេអូណាមួយឥឡូវខ្ញុំសូមយកវីដេអូនឹងដែរ
តោះមកយើងចុចកន្លែងសញ្ញាត្រេ3ហ្នឹងយើងយកពាក្យថា picture in picture នេះតើវាមានមុខងារដូចម្ដេចយើងចុចមើលទៅគឺយើងដឹងថាមុខងារវាមិនឥឡូវយើងចុចលើ picture in picture ហ្នឹងមកបន្តមកឃើញថាវីដេអូរបស់យើងធ្លាក់ចូលឃើញនេះប៉ុន្តែការធ្លាក់ចូលវីដេអូរបស់យើងនៅពេលនេះគឺវាមិនពេញបានន័យថាមិនពេញ screen ទូរស័ព្ទរបស់យើងឬក៏មិនពេញផ្ទៃវីដេអូទាំងមូលនោះទេគឺវាបាំងតែមួយផ្នែកតូចនេះទេឃើញទេនេះឃើញទេនេះឃើញទេប៉ុន្តែនៅពេលដែលយើងដាក់អា cut away មិញកាលណាយើងដាក់ចូលភ្លាមគឺអាទំហំវីដេអូហ្នឹងគឺវា load បាំងអាវីដេអូខាងក្រោមនេះពេញតែម្ដងប៉ុន្តែដល់ពេលយើងប្រើអា picture in picture បានន័យថារូបភាពគឺវាដូចគ្នាកាលណាយើងដាក់រូបភាពក៏អញ្ចឹងដូចគ្នាដែររូបភាពវីដេអូយើងដាក់មកគឺវា load អញ្ចឹងដូចគ្នាអញ្ចឹងសួរថានៅពេលដែលយើងដាក់អញ្ចឹងហើយយើងចង់សេរីអាសាច់វីដេអូហ្នឹងដាក់នៅគីណាមួយឥឡូវនិយាយខ្លីដើម្បីឲ្យអ្នកនរអគ្នាងាយស្រួលយល់ឥឡូវទៅហៅថាគីលីងហ្គេមគីលីងហ្គេមវីដេអូហ្គេមមួយម៉ោងបន្ទាប់មកគេដាក់រូបរបស់គេនៅគីនេះរូបដែលគេកំពុងតែអ្នកដែលលេងហ្នឹងណាហើយអាវីដេអូទាំងមូលគឺសាច់ហ្គេមរបស់គេហើយអាកន្លែងនេះគឺរូបអ្នកដែលគេលេងហ្គេមឬក៏គេដាក់កន្លែងណាមួយក៏បានអញ្ចឹងយើងអាចធ្វើតាមនឹងបានអញ្ចឹងសួរថាបើយើងដាក់មកវានៅកន្លែងហ្នឹងយើងចង់អង្កលទៅមកកន្លែងនេះធ្វើមិនទៅគឺយើងគ្រាន់តែចុចនៅលើអាវីដេអូដែលយើងអេតមិញមកយើងចុចលឿនហ្នឹងមកឲ្យវាចេញពណ៌លឿង4ជ្រុងអញ្ចឹងតបមកវាមានមុខងារ3កន្លែងនេះឃើញទេមុខងារកដាលនេះអាសញ្ញាព្រួញ4ជ្រុងនេះបានន័យថាឲ្យយើងផ្លាស់ទីយើងចុចលឿនហ្នឹងមកបន្ទាប់មកយើងអោសវាទៅណាក៏បានដែរឃើញទេចង់ដាក់គីនេះក៏បានដាក់ទៅណាក៏បានដែរបន្ទាប់មកអាកន្លែងសញ្ញាបូកឲ្យមានមូលដូចដៃកាត់នេះបានន័យថាពង្រីកពង្រួមណាយើងចុចលឿនហ្នឹងមកតោះមកយើងចង់ពង្រីកវីដេអូយើងគ្រាន់តែយកដៃរបស់យើងម្រាមដៃរបស់យើងពីរហ្នឹងចុចចំវីដេអូយើងទាញឡើងមកលើមករីករួចចុចទៅក្រោមគឺវាពង្រួមប៉ុន្តែវាពង្រីកវាស្ថិតនៅក្នុងតែចន្លោះហ្នឹងទេវាអត់អាចចេញមកធំយ៉ាងហ្នឹងបានទេបានន័យថាសាច់វីដេអូយើងពង្រីកនៅតែក្នុងអាកឡោនចតកោហ្នឹងទេយល់ទេយើងពង្រីកធំយ៉ាងមកឬក៏យើងពង្រួមតូចយ៉ាងមកបានវាមិនស្អាតដូចក្នុងកុំព្យូទ័រឯណាដូចខ្ញុំប្រាប់ចឹងអាយ movie វាធ្វើបានប៉ុន្តែវាបានតិចតួចណាមុខងារវាហើយក្រោយពេលដែលយើងធ្វើអញ្ចឹងហើយអ្នកនរអគ្នានៅពេលដែលយើង play វីដេអូអ្នកនរអគ្នាមើលឃើញថានៅជុំកន្លងអាហ្នឹងឃើញបន្ទាត់សសហ៎ឃើញទេអញ្ចឹងបើយើងចង់ដាក់វាសសគឺយើងដាក់ទៅប៉ុន្តែបើសិនជាយើងអត់ចង់ដាក់ចេញអាពណ៌សហ្នឹងទេមើលទៅវាអត់ស្អាតអញ្ចឹងយើងគ្រាន់តែចុចនៅលើអាវីដេអូហ្នឹងតតែមកបន្ទាប់មកយើងយកមុខងារអាខាងក្រោមនេះអាចាក់តកោន4ជ្រុងនេះយើងគ្រាន់តែចុចលើហ្នឹងមកឃើញថាអាពណ៌សហ្មងវាលោតបាត់ដែរឃើញទេយើងកាលណាយើងចុចនៅលើវាពណ៌សហ្នឹងវាវាលោតចេញមកហើយណានេះគេណាអញ្ចឹងដល់ពេលយើងចង់ដោះវិញយើងចុចនៅលើអា4ជ្រុងនឹងវិញមកអាហ្នឹងគឺហើយអាហ្នឹងតាក់ទងជាមួយនឹងមុខងាររបស់អីគេ picture in picture ឥឡូវយើងចូលទៅមុខងារមួយទៀតខ្ញុំសូមអូសវីដេអូនៅវិញតិចតាក់ទងជាមួយនឹងមុខងារមួយទៀតគឺយើងចូលមើលសិនតែយើងត្រូវប្រើមុខងារអីមិញ picture in picture ឥឡូវយើងយកមុខងារ split screen តើ split screen ហ្នឹងវាមានមុខងារម៉េចហើយវាមានសារៈសំខាន់អីក្នុងការ edit វីដេអូរបស់យើងហ្នឹងដើម្បីឲ្យវាល្អប្រសើរយើងចុចនៅលើ split screen ហ្នឹងមកបន្ទាប់មកអ្នកនរគ្នាឃើញថាវីដេអូរបស់យើង load មកឃើញទេដល់ពេលវា load ចូលហើយកញ្ចក់វីដេអូរបស់យើងសាច់វីដេអូរបស់យើងគឺវាចែកជា2អាវីដេអូខាងនេះគឺជាវីដេអូដែលស្ថិតនៅខាងក្រោមហើយអាវីដេអូខាងស្ដាំដៃនេះគឺជាវីដេអូដែលយើងដាក់ add វាមិញដោយប្រើមុខងារ split screen ហ្នឹងយល់ទេអញ្ចឹងក្រោយពេលដែលយើង play មកគឺសាច់វីដេអូហ្នឹងគឺវាដើរធម្មតាវីដេអូនេះក៏ដើរវីដេអូនេះក៏ដើរដែរហើយវីដេអូបើយើងចង់សេរីវាចង់សេរីវីដេអូហ្នឹងទៅដាក់ទីតាំងកន្លែងណាឬក៏ទំហំប៉ុណ្ណាហ្នឹងយើងគ្រាន់តែចុចនៅលើវីដេអូហ្នឹងមកដូចអាមិញអញ្ចឹងតតែមកបន្ទាប់មកវាមានមុខងារ3ដែរ
មុខងារ3មុខងារខាងក្រោមនេះអីគេអ្នកនរគ្នាមើលឃើញបន្ទាត់សកាត់កដាលទេបន្ទាត់ពុះរវាងវីដេអូ1ទៅវីដេអូ1ហ្នឹងបានតែតំណវាហ្នឹងកន្លែងអសហ្នឹងបើស្អីយើងចុចលឿនហ្នឹងគឺវាដោះកន្លែងនេះឃើញទេឃើញបាត់បន្ទាត់សហ៎អញ្ចឹងនៅពេលយើងចុចអាហ្នឹងសាថ្មីអ្នកនរគ្នាចាំសង្កេតមើលកន្លែងនេះពេលយើងចុចឃើញថាវាលោតបន្ទាត់សនៅកន្លែងនេះមើលទៅស្អាតណាបើយើងអត់ចុចទេវាមើលទៅវាអត់មានខណ្ឌចែកដាច់គ្នារៀងបន្លំបន្លំគ្នាណាអានឹងសម្រាប់យើងកាត់តវីដេអូយើងចង់ប្រើទេយើងចង់ប្រើយើងដាក់ទៅបើយើងមិនចង់ប្រើយើងមិនបាច់ដាក់ក៏បានដែរហើយតាក់តងជាមួយនឹងមុខងារកដាលអាកដាលនេះយើងចុចមកគឺវាអាចបដូរទិសដៅឲ្យវីដេអូនេះរត់មកខាងនេះក៏បានឲ្យវីដេអូនេះរត់មកខាងលើក៏បានអានេះរត់មកខាងក្រោមក៏បានដែរឥឡូវចាំមើលយើងចុចទៅយើងចុចលឿនហ្នឹងមកឃើញហើយនៅពេលយើងចុចគឺវាផ្លាស់ទីយ៉ាងចុចយ៉ាងទៀតមកយើងអាចបដូរឲ្យវីដេអូនេះលោតមកខាងនេះវិញម្ដងតោះមកយើងចុចបវលទៀតមកចុចទៀតមកអានេះមកកន្លែងដើមវិញឃើញនេះអញ្ចឹងសួរថាបើយើងចង់សេរីវីដេអូខាងក្រោមចង់សេរីវីដេអូខាងក្រោមត្រង់ចំណុចហ្នឹងធ្វើថាវីដេអូពីខាងនេះមកគឺយើងចង់ដាក់វាអញ្ចឹងប៉ុន្តែមកដល់ក្នុងកន្លែងហ្នឹងគឺយើងចង់សេរីអាខាងក្រោមនេះយើងត្រូវកាត់សិនយើងត្រូវកាត់អាខាងក្រោមនេះសិនណាយើងគ្រាន់តែចុចលើវីដេអូវាចេញអញ្ចឹងមកតោះមកយើងចុចកន្លែង split នេះកាត់វាអញ្ចឹងសិនមកតោះមកចាំយើងសេរីវីដេអូខាងក្រោមទៅតាមអ្វីដែលយើងចង់បានយើងចុចអញ្ចឹងមកយើងមើលកន្លែងខាងលើនេះមានអាសញ្ញាបូកហ្នឹងដើម្បីពង្រីកពង្រួមហ្នឹងយើងចុចលើហ្នឹងមកបន្ទាប់មកយើងធ្វើការសេរីវីដេអូរបស់យើងតើយើងចង់ដាក់វាពង្រីកដាក់ប៉ុណ្ណាទូចប៉ុណ្ណាយើងដាក់ទៅពេលដែលយើងចុចអញ្ចឹងគឺវាមានមុខងារតែហ្នឹងឯងវាចេញតែវីដេអូហ្នឹងឯងអាវីដេអូលើមិនអត់បញ្ហាទេប៉ុន្តែក្រោយពេលដែលយើងសេរីហើយគឺវានឹងចេញដូចខាងដើមមិញដដែលណាឥឡូវធ្វើតែយើងចង់ដាក់ប៉ុណ្ណាឬប៉ុណ្ណាក្រោយពេលយើងចុចអញ្ចឹងហើយគឺយើងចុចដោះអាហ្នឹងចេញមកយើងចុចនៅលើផ្ទាំងនេះក៏បានចុចនៅលើក្លែងផ្សេងណាមួយក៏បានដែរដើម្បីដោះឲ្យវាចេញសិនតោះមកយើងអោសអញ្ចឹងក៏បានដែរតោះមកនេះឃើញថាយើងសេរីហើយគេណាហើយអាកន្លែងវីដេអូនេះក៏ដូចគ្នាយើងចង់សេរីវិញយើងចុចលើវីដេអូហ្នឹងមកបន្ទាប់មកយើងយកកន្លែងពង្រីកប្រមដូចគ្នាតោះមកបើយើងចង់ពង្រីកវិញយើងយកដៃយើងពីរម្រាមដៃពីរហ្នឹងទាញឡើងអញ្ចឹងមកហើយចង់ប្រមហូនទៅក្រោមចេះហូនទៅឲ្យវា full screen ណាឲ្យវាពេញមកសាច់វីដេអូហ្នឹងប៉ុន្តែវាពេញលក្ខណៈទួយឯខាងលើនេះខាងក្រោមនេះខាងលើនេះគឺអត់ចេញអីទេដោយសារតែវីដេអូហ្នឹងវាលក្ខណៈជាចតុកោណណាវាចតុកោណកែងអញ្ចឹងសាច់វីដេអូកន្លែងចន្លោះដែលយើងដាក់នេះវាលក្ខណៈជារៀងចតុកោណនេះតែវាបិឈរឡើងលើបន្តិចតែនេះវាផ្ដេកណាអញ្ចឹងវាអត់ពេញទេវាពេញអញ្ចឹងមែនប៉ុន្តែខាងក្រោមខាងលើនេះគឺវានៅសល់ចន្លោះខ្មៅខ្មៅអញ្ចឹងឃើញទេអញ្ចឹងក្រោយពេលយើង play មកគឺវានឹងចេញអញ្ចឹងឃើញទេអាហ្នឹងតាក់ទៅជាមួយនឹងមុខងាររបស់ split screen ឥឡូវយើងមើលមុខងារមួយទៀតចុចកន្លែងបូកតដែរដើម្បីសិក្សាវាតាក់ទៅជាមួយមុខងារ screen or blue screen ចំណែកឯ audio only ខ្ញុំបានបង្ហាញហើយណាយ៉ាងតាក់ទៅជាមួយ screen blue screen នេះបានន័យថាយើងអាចយកវីដេអូដែលមានលក្ខណៈ green screen យកមកដាក់កាត់តក្នុងវីដេអូរបស់យើងទៅហៅថាយើងដាក់កាត់តហោះហើរណាមួយអញ្ចឹងយើងត្រូវថតវីដេអូជាលក្ខណៈ green screen មកបន្ទាប់មកយើងកាត់អាផ្ទៃពណ៌បៃតងរបស់វីដេអូនឹងចេញឬក៏ផ្ទៃពណ៌ខៀវនេះឃើញណា blue ឃើញណាកាត់អានឹងចេញមកបន្ទាប់មកវាសល់តែអានឹងចាំយើងខ្ញុំបង្ហាញណាប៉ុន្តែឥឡូវខ្ញុំសូមបង្ហាញលក្ខណៈ green ឬក៏ blue screen នឹងសម្រាប់វីដេអូធម្មតាដែលមានផ្ទៃក្រៅពីពណ៌ខៀវឬពណ៌បៃតងនឹងឥឡូវយើងចុចលើនឹងសិនមកបន្ទាប់មកវីដេអូរបស់យើងនឹងធ្លាក់ចូលដូចគ្នាប៉ុន្តែដល់ពេលវាធ្លាក់ចូលគឺសាច់វីដេអូទាំងមូលនឹងបាំងនៅលើវីដេអូយើងទាំងអស់អញ្ចឹងក្រោយពេលហ្នឹងអ្នកនរគ្នាត្រូវចុចនៅលើនេះយើងត្រូវចុចយើងត្រូវចុចនៅលើអាវីដេអូរបស់យើងហ្នឹងក្រោយពីចុចហើយយើងចុចអញ្ចឹងមកឲ្យចេញបន្ទាត់ពណ៌លឿងជុំវិញអញ្ចឹងមកតោះមកអ្នកនរគ្នាមើលឃើញមុខងារ2នេះមុខងារខាងលើនេះដើម្បីឲ្យយើងសេរី
អ្នកនរគ្នាមើលឃើញហ្នឹងមើលឃើញឡើងនេះឃើញថាអាកធ្រក់នេះគឺជាវីដេអូនៅខាងលើនេះចំណែកឯអាខាងក្រោមនេះគឺជាវីដេអូដែលយើងដាក់ខាងដើមប៉ុន្តែដល់ពេលយើងប្រើមុខងារ green screen ឬក៏ blue screen ឃើញថាសាច់វីដេអូខាងដើមខាងលើនេះគឺវារៀងដាច់អស់ខ្លះហើយវារៀងព្រាលព្រាលទៅចេញដល់វីដេអូខាងក្រោមឃើញហ៎ឃើញសតកធ្រក់ហ៎អញ្ចឹងក្រោយពេលយើងបវលមកឃើញវារៀងចលនាវាហើយរៀងសមោអត់ស្ូវដាច់ល្អអញ្ចឹងអាកន្លែងមុខងារខាងលើនេះគឺយើងសេរីណាយើងសេរីយកប៉ុណ្ណាឥឡូវយើងសេរីវាប៉ុណ្ណាមកឃើញថាសេរីមកអស់យេះគឺវាចេញតាវីដេអូខាងក្រោមឯអាខាងលើនេះចេញព្រាលព្រាលគេឃើញហុកកធ្រក់ឯងឡើយនេះគ្នាតែមកយើងអោសយេះទៀតមកវាចេញមកច្បាស់វិញច្បាស់អញ្ចឹងមិញហ៎យ៉ាងហ្នឹងលក្ខណៈកន្លែងយើងសេរីណាសេរីយកប៉ុណ្ណាឲ្យមើលទៅស្អាតហើយចុះអាមុខងារនេះស្អីគេ4ជ្រុងនេះយើងចុចលើហ្នឹងមកបន្ទាប់មកឥឡូវខ្ញុំសូមបង្ហាញនេះសិនឥឡូវខ្ញុំសូមយកវីដេអូនេះមកសិននេះអាវីដេអូខាងដើមនេះនេះកន្លែងនេះបន្ទាប់មកយើងចុចលើហ្នឹងមកយើងយកអាខាងក្រោមនេះបន្ទាប់មកវាឃើញ4ជ្រុងចេះឃើញហ៎អាហ្នឹងយើងអាចសេរីបានយើងអាចទាញវាអញ្ចេះទៀតមកចេះសំទុះដល់ឥឡូវទាញវាចេះទៀតមកឃើញហ៎យកទាញយ៉ាងបានដល់ពេលយើងទាញអញ្ចឹងអាវីដេអូនេះវីដេអូខាងលើដែលយើងដាក់វាប្រើមុខងារ blue ឬក៏ green screen មិញហ្នឹងគឺវារួមទៅតាមអាយើងកាត់ហ្នឹងហើយវាចេញហាក់វីដេអូខាងក្រោមនេះច្បាស់មកវិញឃើញហ៎យើងអាចទាញហ្នឹងមកអាហ្នឹងសម្រាប់ដូចថាបើយើងប្រើវាដូចថាយើងបង្ហាញពីការធ្វើអ្វីមួយប៉ុន្តែយើងចង់បាំងកន្លែងណាមួយយើងអាចយក background ណាមួយមកបន្ទាប់មកយើងដាក់វាធ្វើការបាំងកន្លែងហ្នឹងដូចឥឡូវធរថាខ្ញុំចង់បាំងកន្លែងអាយមូវីអញ្ចឹងយើងត្រូវទាញវាចេះទាញមកទៀតមកហានេះទាញមកចេះទាញមកអញ្ចឹងមកយើងដាក់សេរីមកអីស្អាតមកបន្ទាប់មកនៅពេលដែលយើងផ្លែមកសាច់វីដេអូទាំងអស់ទាំងមូវណាគឺតើវាឃើញទាំងអស់វាឃើញច្បាស់ទាំងអស់អត់តែកន្លែងអាយមូវីនេះគឺយើងបាំងវាហ្នឹងវារៀងព្រិលឬក៏យើងចង់តឡើងអាហ្នឹងមកតិចទៀតមកឲ្យវាដាច់អស់គឺបញ្ចេញច្បាស់ធម្មតាវិញអញ្ចឹងបើយើងចង់បន្ថយវាមកវារៀងបាំងវាព្រិលឃើញនេះអាហ្នឹងបើស្អីយើងធ្វើវីដេអូលក្ខណៈថាលាក់លេខកូដអីគេមួយមិនចោលគេឃើញគឺយើងអាចធ្វើអាហ្នឹងបានយល់ទេយល់ឡើងហ្នឹងឯងអញ្ចឹងមុខងារអាហ្នឹងមានប៉ុណ្ណឹងឥឡូវខ្ញុំសូមបង្ហាញមុខងារ green screen blue screen សម្រាប់វីដេអូដែលមាន background ពណ៌បៃតងឥឡូវខ្ញុំសូមចុចទៅយកវីដេអូហ្នឹងមួយសិនខ្ញុំសូមថយទៅយកកន្លែង playlist មួយនេះ playlist របស់ខ្ញុំគឺមានវីដេអូ green screen ច្រើនណាយើងជួយក្នុងនឹងមកពេលនោះអ្នកនរគ្នានឹងឃើញឃើញណាវីដេអូពណ៌បៃតងគឺថាសាច់វីដេអូហ្នឹងគឺមានផ្ទៃពណ៌បៃតងសុទ្ធឬក៏ពណ៌ខៀវសុទ្ធអញ្ចឹងខ្ញុំសូមយកពណ៌ខៀវក៏បានពណ៌បៃតងនេះក៏បានហើយយើងយកលើចុះបន្ទាប់មកយើងចុចលើត្រេ3ហ្នឹងអ្នកនរគ្នាយកពាក្យថាឥឡូវខ្ញុំសូមបង្ហាញឲ្យអ្នកនរគ្នាឃើញចេះសិនចុច cancel ចោលសិនខ្ញុំដាក់វានៅខាងដើមសិនវីដេអូហ្នឹងនៅពេលដែលយើងចុចចូលមកគឺវាចេញចេះណាយើងចុចបោកមកវាយើងចង់មើលវីដេអូហ្នឹងសាច់របស់វីដេអូហ្នឹងអត់ឲ្យវាប្រែប្រួលណាចុចបោកមកគឺថាវីដេអូហ្នឹងនៅពេលដែលវា play គឺវាចេញចេះឃើញនេះវាចេញរោគអញ្ចឹងហើយមានផ្ទៃពណ៌ខៀវនៅនឹងទៀតឯងណាប៉ុន្តែដល់ពេលយើងប្រើមុខងារមិញនេះ green screen ឬក៏ blue screen គឺវាកាត់អាផ្ទៃហ្នឹងចេញអស់ដូចសល់តែអាហុកសាត់ហើហើយនឹងអាហុកនេះទេនៅក្នុងវីដេអូរបស់យើងយ៉ាងមើលអញ្ចឹងខ្ញុំសូមដាក់វានៅកន្លែងនេះបន្ទាប់មកយើងចុចនៅកន្លែងញ៉ាបោកបន្ទាប់មកយើងចុចលើវីដេអូនឹងដែរហើយយើងយកសញ្ញាត្រេ3ហ្នឹងបន្ទាប់មកយើងយកពាក្យថា green screen ឬ blue screen ហ្នឹងយើងចុចមកពេលនោះអាវីដេអូហ្នឹងនឹងធ្លាក់ចូលមកនឹងដែរ
តោះមកអ្នកនរគ្នាអូផ្លែមើលទៅឃើញហ៎ឃើញថាវាចេញតាអាស្រុកសัตว์ហើហើយនឹងអាហុកបេះដូងហ្នឹងវានៅលើវីដេអូហ្នឹងតែម្ដងគឺវាអត់ចេញអាផ្ទៃពណ៌ខៀវនេះមកជាមួយឯងឃើញហ៎អាហ្នឹងគឺជាមុខងារអាហ្នឹងអញ្ចឹងយើងអាចធ្វើការកាត់តវីដេអូតាមលក្ខណៈហ្នឹងឧទាហរណ៍ថានេះជាវីដេអូរបស់យើងដល់ពេលយើងដាក់អាហ្នឹងមកទីឃើញវាស្អាតទេឃើញវាចេញសัตว์ហើអីមកពីលើមកអីទៀតអញ្ចឹងណាអាហ្នឹងគឺជាមុខងារអស់ហ្នឹងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគិតថាអ្វីដែលខ្ញុំបង្ហាញដល់អ្នកនរគ្នាហ្នឹងគឺហាក់ដូចជាអស់ហើយបើសិនជាអ្នកនរគ្នាតន់ឬក៏មិនតន់អីអាចខមមិនសួរបន្ថែមទៀតមកឬក៏អាចទស្សនាវីដេអូនេះម្ដងទៀតទៅដើម្បីយល់ឲ្យច្បាស់ទៅព្រោះថាខ្ញុំបង្ហាញរៀងលឿនតិចថ្ងៃហ្នឹងព្រោះរៀងរវល់តិចណាអញ្ចឹងខ្ញុំឆ្លៀតធ្វើវីដេអូហ្នឹងហើយខ្លាចអត់បានធ្វើអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងវីដេអូក្រោយៗទៀត